3 វិធីលួងលោមមិត្តស្រីរបស់អ្នកឲ្យបាត់ខឹង1. សួរនាងមួយថានាងមានបញ្ហាអ្វីឬតើអ្នកបានធ្វើអ្វីខុសព្យាយាមកុំប្រើសម្ដីខ្លាំងទៅកាន់នាងព្រោះនាងកំពុងខឹងស្រាប់ហើយដូច្នេះវាអាចធ្វើឲ្យនាងខឹងកាន់តែខ្លាំងចូលព្យាយាមរកមូលហេតុនៃការខឹងរបស់នាងសិនប្រសិនជាមូលហេតុមិនមែនបង្កឡើងដោយអ្នកអ្នកគួរព្យាយាមរំងាប់អារម្មណ៍របស់នាងដោយនិយាយពាក្យវិជ្ជមានមួយចំនួនដូចជាកុំខឹងអីរឿងនេះនឹងប្រសើរជាងមុនឬមិនចាំបាច់ខឹងទេអូនអាចប្រើវិធីនេះទៅដោះស្រាយបានព្រោះការដែលខឹងក៏មិនអាចជួយអ្វីបានច្រើនដែរអ្នកគួរនិយាយពាក្យរបៀបនេះក្នុងន័យយកចិត្តទុកដាក់ទៅលើនាងហើយមិនបានប៉ុន្មានទេកំហឹងនាងនឹងបានរសាយប៉ុន្តែប្រសិនអ្នកជាដើមហេតុនៃបញ្ហាវិញវារៀងពិបាកបន្តិចហើយអ្វីដែលអ្នកត្រូវធ្វើដំបូងគេបន្ទាប់ពីដឹងថាគេខឹងអ្នកអ្នកត្រូវព្យាយាមគិតថាការដែលនាងខឹងគឺសំហេតុសមផលឬក៏អត់ប្រសិនជាមិនសំហេតុផលអ្នកគូពន្យល់ពីហេតុផលរបស់អ្នកទៅកាន់នាងដើម្បីកុំឲ្យមានការយល់ច្រឡំកាន់តែខ្លាំងប៉ុន្តែសូមព្យាយាមនិយាយក្នុងសំឡេងធម្មតាជៀសវាងការកំហកដាក់នាងឲ្យសោះដោយសារពេលដែលមនុស្សស្រីខឹងដល់ចំណុចប្រកាសអាសន្ននាងអាចនឹងបាត់បង់ម្ចាស់ការដែលធ្វើនាងអាចធ្វើអ្វីបានទាំងអស់ប៉ុន្តែប្រសិនជានាងខឹងសំហេតុផលអ្នកត្រូវពិចារណាថាកំហុសនោះធំប៉ុណ្ណាប្រសិនជាអ្វីដែលអ្នកគ្រាន់តែរឿងតូចតាចធម្មតាអ្នកអាចព្យាយាមនិយាយលួងលោមនាងតាមជំនាញរបស់អ្នកប៉ុន្តែបើអ្នកគ្មានជំនាញលួងមនុស្សស្រីអ្វីបន្តិចសោះអ្នកក៏មិនត្រូវទុកនាងចោលដែរយកល្អគឺនៅអង្គុយកំដរនាងនិងសន្យានឹងនាងថាអ្នកនឹងមិនធ្វើឲ្យរឿងដែលកើតឡើងនោះទេហើយសូមនាងឈប់ប្រកាន់នឹងអ្នកប៉ុន្តែប្រសិនជារឿងនោះមានទ្រង់ទ្រាយធំដែលអាចធ្វើឲ្យអ្នកនិងនាងចែកផ្លូវគ្នាវាមិនមែនជារឿងលេងសើចនោះទេអ្វីដែលអ្នកគួរធ្វើគឺដូចគ្នាអះអាងប្រាប់ថាអ្នកនឹងមិនធ្វើរឿងបែបនេះទៀតនោះទេហើយអ្នកត្រូវតែបង្ហាញឲ្យនាងឃើញថាអ្នកពិតជាមានចិត្តកែប្រែពិតប្រាកដមែនប៉ុន្តែជាការពិតណាស់ប្រសិនជានាងខឹងដល់ថ្នាក់នេះនាងមិនអាចនឹងអភ័យទោសដល់អ្នកបានងាយនោះទេប៉ុន្តែសូមកុំបោះបង់និងឈប់ខ្វល់នាងកណ្ដាលផ្លូវដោយសារតែនាងខឹងអ្នកដល់យ៉ាងនេះក៏ដោយសារតែនាងស្រឡាញ់អ្នកដូច្នេះអ្នកមិនគួរឲ្យមនុស្សម្នាក់ដែលស្រឡាញ់អ្នកចាក់ចេញដោយរបៀបនេះទេ2បញ្ចេញកាយវិការនិងទឹកចិត្តឲ្យនាងដឹងមនុស្សស្រីម្នាក់ខឹងមិនអាចថាជារឿងងាយស្រួលឬពិបាកនោះទេវាអាស្រ័យទៅលើបុគ្គលដែលជាសង្សាររបស់អ្នកផ្ទាល់ថាតើជាមនុស្សបែបណាមានតែអ្នកទេដែលគួរតែយល់ពីនាងបានច្រើនជាងអ្នកដទៃប៉ុន្តែប្រសិនជាអ្នកនៅតែមិនច្បាស់ពីនាងអ្នកគួរព្យាយាមសុំជំនួយពីមិត្តជិតស្និទ្ធរបស់នាងដើម្បីដឹងថាតើនាងទម្លាប់ធ្វើអ្វីដើម្បីបំបត្តិការខឹងរបស់នាងអ្នកអាចព្យាយាមសាកល្បងធ្វើតាមវិធីទាំងអស់នោះដើម្បីឲ្យនាងឃើញថាអ្នកពិតជាមានបំណងចង់សុំទោសនាងពិតប្រាកដប្រសិនបើអ្នកអាចមានលទ្ធភាពអាចព្យាយាមទិញវត្ថុអ្វីមួយជូនទៅនាងដើម្បីបង្ហាញថាអ្នកពិតជាដឹងខ្លួនថាខ្លួនឯងបានធ្វើខុសមែនហើយការដែលជូនវត្ថុទាំងនោះគឺចង់បង្ហាញពីទឹកចិត្តរបស់អ្នកលើសពីនេះអ្នកអាចព្យាយាមជួបនិងសុំទោសនាងផ្ទាល់មាត់ដើម្បីឲ្យនាងឃើញពីទឹកមុខរបស់អ្នកអ្នកក៏អាចកាន់ដៃរបស់នាងដើម្បីបង្ហាញថាអ្នកពិតជាមិនធ្វើបែបនេះចំពោះនាងទៀតទេព្យាយាមកុំលះបង់ប្រសិនជាអ្នកមិនអាចលួងនាងបានភ្លាមដោយសារការខឹងកើតចេញពីក្នុងចិត្តមិនមែនថាចង់ឈប់ឈប់បាននោះទេ3យកនៅតែបង្ហាញឲ្យនាងឃើញថាអ្នកមានចិត្តចង់កែខ្លួនមែនប្រសិនជានាងឈប់ខឹងមានចិត្តទូលាយលើកលែងទោសឲ្យអ្នកសូមកុំទាន់ភ្លេចខ្លួនអ្នកត្រូវតែរក្សាពាក្យសម្ដីដែលអ្នកបានសន្យាជាមួយនឹងនាងព្រោះមនុស្សស្រីពូកែខាងចាំខ្លាំងណាស់ប្រសិនបើអ្នកភ្លេចខ្លួនហើយនៅតែធ្វើរឿងដដែលនាងប្រហែលជាមិនស្រួលឲ្យអ្នកលួងដូចលើកទី1នោះឡើយទោះជាយ៉ាងណាក៏ដោយមនុស្សពីរអ្នកស្រឡាញ់គ្នាគួរចេះយោគយល់គ្នាដោយមិនគួរមានរឿងតិចតួចក៏ប្រកាន់គ្នានោះទេ
ហើយប្រសិនជាមានបញ្ហាគួរណាដោះស្រាយតាមសន្តិវិធីកុំប្រើកំហឹងយកមកជាដាក់គ្នា។ប្រភពចំណេះ